ប្រពន្ធដើមរារាំងពិធីហែជំនូនមិនអស់ចិត្តពេលនេះគោក្នុងកម្មវិធីកាត់សក់ទៀតធ្វើឲ្យកូនក្រមុំទ្រាំពំបានក៏បានប្រកាសឲ្យប្រពន្ធដើមធ្វើរឿងនេះបាទកាលពីថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2020មានហេតុការណ៍មួយបង្កឲ្យមានការភ្ញាក់ផ្អើលក៏ក្រើកពេញបណ្ដាញសង្គមដែលហេតុការណ៍នេះបានកើតឡើងនៅក្នុងភូមិទួលក្រសាំងឃុំរកាខ្ពស់ស្រុកតាខ្មៅខេត្តកណ្ដាល ព្រោះតែបរិសម្នាក់បានលួចទៅរៀបការជាមួយនឹងនារីម្នាក់ទៀតដែលខ្លួនមានប្រពន្ធនិងកូនរួចទៅហើយក៏ប៉ុន្តែភាគីទាំងសងខាងបានលែងលះគ្នាហើយដែរតែមិនទាន់ដោះស្រាយក្នុងនោះដែរបើតាមរយៈការសម្ភាសរបស់ក្រុមអ្នកយកព័ត៌មានមួយជាមួយនឹងប្អូនស្រីដែលជាប្រពន្ធដើមបាននិយាយរៀបរាប់ឲ្យមហាជនដឹងថាប្តីរបស់ខ្ញុំមានឈ្មោះថាលីច្រៃ មានមករបរជាអ្នកលក់ត្រីនៅផ្សារជាមួយនឹងខ្ញុំបច្ចុប្បន្នពួកយើងនៅចម្ពាក់លុយធនាគារប្រមាណ2កន្លែងដែលមួយកន្លែងប្រមាណ9000ដុល្លារនិងធនាគារមួយទៀតចំនួន25000ដុល្លារហើយមានចម្ពាក់អ្នកលក់ត្រីដូចគ្នាចំនួន2នាក់ដែលម្នាក់គឺ60លានរៀលនិងម្នាក់ទៀតគឺ88លានរៀលដែលលុយទាំងអស់នេះគឺបំណុលរួម ឬគាត់បានចោះចេញពីផ្ទះអត់មានព្រមដោះស្រាយជាមួយខ្ញុំនោះទេហើយថែមទាំងលុយការស្រីថ្មីទៀតដែលឡាយបើយើងក្រឡេកមើលទៅភាពវីដេអូដែលបានបង្ហោះដោយគណៈនៃ Facebook ដែលមានឈ្មោះថាយេងព្រមវិហិធរបានបង្ហាញពីសកម្មភាពក្នុងវគ្គហែជំនូនរហូតដល់ពិធីកាត់សក់ស្រាប់តែលេចវត្តមានប្រពន្ធដើមចេញមុខរហូតធ្វើឲ្យសមាជិកផ្អាកពិធីនេះជាបន្តន នឹងមានការភ្ញាក់ផ្អើលខ្លាំងតាមដងទន្ទឹមនឹងនោះផងដែរនារីជាប្រពន្ធថ្មីដែលមានឈ្មោះថាទេពស្រីនាងការຕົកមិនសុខចិត្តព្រោះតែប្រពន្ធដើមដែលមានឈ្មោះថាសុកស្រីណុចមកអុកឡុកមិនអោយបន្តពិធីការនោះក៏បានប្រកាសអោយនារីជាប្រពន្ធដើមសងថ្លៃបណ្ដាការខូចខាតនៅក្នុងកម្មវិធីទាំងមូលដោយនាងសុខចិត្តផ្អាកពិធីមង្គលការហើយអោយនារី ជាប្រពន្ធដើមសងថ្លៃបណ្ដាការទាំងអស់បាទប្រិមត្តជាទីគោរពនិងជាទីមេត្រីបាទនេះគឺជារឿងរ៉ាវដែលតាក់ទងទៅនឹងនារីដែលជាប្រពន្ធដើមនឹងគឺតាមតន់ប្តីដែលលួចរៀបការជាមួយនឹងប្រពន្ធថ្មីបាទក៏ប៉ុន្តែរឿងរ៉ាវនេះគឺអ្នកទាំងពីរបានលែងលះហើយក៏ប៉ុន្តែនៅមិនទាន់ដាច់ស្រេចបាទមានន័យថាតឡាការមិនទាន់កាត់សេចក្តីលែងលះជាមួយនឹងអ្នកទាំងពីរទេ ហើយបរិយាជាប្តីនឹងក៏បានលួចរៀបការជាមួយនឹងប្រពន្ធថ្មីតែម្ដងទៅបាទហើយចំពោះរឿងចម្ពាក់ចំពិនធនាគារឬក៏អ្នកដែលលក់ត្រីជាមួយនឹងគឺមានចំនួនច្រើនមែនទែនបាទមានចំនួនច្រើនណាស់ហើយបំណុលនេះបាទតាមប្រពន្ធដើមគឺគាត់ថាជាបំណុលរួមបាទហើយបើជាបំណុលរួមមានន័យថា គួរតែមានការដោះស្រាយជាមួយគ្នាឲ្យបានចប់សពគ្រប់សិនបាទទើបយើងរៀបការជាមួយនឹងប្រពន្ធថ្មីអានេះយើងមើលទៅវាស័ក្តិសមប៉ុន្តែគ្នាឯណោះកំពុងតែសងថ្លៃធនាគារផងថ្លៃអ្នកលក់ត្រីជាមួយផងហើយប្តីរត់មកការប្រពន្ធថ្មីបានអញ្ចឹងសួរតើតើគ្នាទៅរកលុយឯណាដើម្បីសងបំណុលគេបាទវាជារឿងសំខាន់ណាស់ដែល ឈ្មោះអ្នកទាំងពីរត្រូវសងថ្លៃធនាគារឬក៏សងថ្លៃអ្នកដែលចម្ពាក់ខាងរកស៊ីត្រីជាមួយគ្នានឹងបាទដល់ពេលប្រពន្ធសងតាមម្នាក់ឯងហើយប្តីរត់មកការជាមួយនឹងប្រពន្ធថ្មីប្រពន្ធដើមឯណោះគឺគាត់កើតទុកមិនសុខចិត្តទេបាទធ្វើយ៉ាងណាគួរណាស់តែដោះស្រាយរឿងលុយឬកាក់នេះឲ្យហើយសិនបាទហើយចំពោះរឿងរៀបការទៀតវាត្រូវតែមាន លិខិតលែងលះពីតឡាការអានឹងទើបយើងមានសិទ្ធការប្រពន្ធថ្មីប្តីថ្មីបានតែបើតឡាការមិនទាន់បានសម្រេចហើយយើងលួចរៀបការនេះអានេះស្មើនឹងយើងផិតក្បត់ដែរបាទដូច្នេះហើយជារឿងល្អគឺថាអ្នកទាំងពីរគួរតែមានដំណោះស្រាយរួមមួយហើយធ្វើគេហៅថាធ្វើលិខិតឬក៏អនុញ្ញាតបានថាធ្វើកិច្ចសន្យាណាមួយដែលមានសាក្សីចូលរួមដឹងឮ ជាពិសេសខាងភូមិឃុំអីចឹងទៅគាត់ចូលរួមនឹងលឺថាលុយចម្ពាក់នឹងត្រូវតែបុគ្គលឈ្មោះកឈ្មោះខនឹងជួយចេញថ្លៃសងផងបាទអានឹងយើងធ្វើកិច្ចសន្យាជាមួយគ្នាទៅណា
rừng lôi rừng cả năng bạn đầm bay chui đọc sai khí nìa công rốt chơi tờ rút khuôn mà để ái khí nìa nó ngọt bạc hay miền côn trời trình châm côn phong trời rực lôi song tình nìa kia song ấy phong mình men chơi rừng xu tê bạn để chân ai cú tầm miền cả đọc sai chung phụ bánh hả này bà rai chung phụ ạ bắt bộ rừng mình đi xem bắt xong mình chọc tập bản này bạc xem bắt xong mặc côn xong chung rệp lìa.